អាយលោកថលាន់ស្គីចូលដល់សមរភូមិក្តៅថ្មដងมันកំសាដូចលោកពូទីនបានត្រមចេញតែពីវិមានកំពុងនោះទេប្រធាននាយកប្រទេសអ៊ុយក្រែនបានធ្វើដំណើរទៅលើកទឹកចិត្តដល់កងតពកាភិទឹកដីក្រុងគីវដែលកំពុងតែប្រឈមនឹងការវាយប្រហារពីកម្លាំងទៅហិនរុស្ស៊ីនៅទីក្រុងបាខ្មូតនៃភូមិខាងកៅប្រទេស ដែលជាសមរភូមិកដៅបំផុតនិងជាការវិប្រហាយ៉ាងខ្លាំងក្លាបំផុតហើយសកម្មភាពបែបនេះបានបង្ខាយពិភពខុសគ្នាដូចស្រឡះរវាងប្រធានាធិបតីវ្លាឌីមៀពូទីនបានត្រឹមតែបញ្ជាចេញពីវិមានក្រំឡាំងដែលហុំព័ទ្ធទៅដោយខាលកាពីសម្រាប់មានអង់គ្លេសអក្សរសារបានចេញផ្សាយនៅថ្ងៃពុទ្ធទី21ខែធ្នូឆ្នាំ2022ថាលោកវ៉ាឡូឌីមៀសាលែនស្គីប្រធានាធិបតីអ៊ុយក្រែនបានធ្វើដំណើរទៅកាន់ទីក្រុងបាខម៉ូតដែលជាសមរភូមិកដៅនៃការវិលប្រយុទ្ធគ្នារវាងកងទ័ព ការវាយតែក្តីអ៊ុក្រែននិងកងកម្លាំងរុស្ស៊ីអររយៈពេលជាច្រើនខែគំឡងមកហើយការិយាល័យរបស់ប្រធានាធិបតីអ៊ុក្រែនបានប្រកាសជាភាសាអង់គ្លេសថានៅក្នុងដំណើទៅលើកទឹកចិត្តកងទ័ពរបស់ប្រធានាធិបតី តាមបានបានប្រកាសឲ្យដឹងជំនុនលោកសលនស្គីបានជួបវិភាសាជាមួយនឹងកងកម្លាំងការពារទឹកដីអ៊ុយក្រែននៅលើសមរភូមជួរមុខនៃទីក្រុងនេះហើយគាត់ថែមទាំងបានប្រគល់រង្វាន់លើកទឹកចិត្តដល់កងតពអ៊ុយក្រែនថែមទីផង tilde ជាយ៉ាងណានៅក្នុងសង្គ្រាមអរិយ្យាពេល301ថ្ងៃកិត្តិកម្មថ្ងៃទី21ខែធ្នូឆ្នាំ2022នេះទីក្រុងបាខ្មូតនៅតែស្ថិតក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនដដែលក៏ប៉ុន្តែភាពអងអាចក្លាហានរបស់កងតពការពារទឹកដីទីក្រុងគីវប្រយុទ្ធនៅក្នុង មកព្រមនេះបានរៀបរៀងដល់មហាចតារបស់ទីក្រុងមូស្គូនៅក្នុងការដំឡើងកាន់ កាប់តំបន់ដូណេតនិងដូនបាល់ស្ទាំងមូលតំបន់បាក់បោរបស់អ៊ុយទីមនៅក្នុងប្រទេសអ៊ុយក្រែននេះបានផ្ទុះឡើងដោយមានការគាំទ្រពីប្រទេសរុស្ស៊ីកាលពីឆ្នាំ2014ស្របពេលនិងទីក្រុងមូស្គូបានប្រកអះយកអូប៉ាទ្វីបក្រីមៀពីប្រទេសអ៊ុយក្រែនលោកសាលែនស្គីបានថ្លែងកាលពីដើមខែនីហាកិច្ចគិតខំប្រឹងប្រែងរបស់រុស្ស៊ីនៅក្នុងការដណ្ដើមយកទីក្រុងនេះដែលមុនសង្គ្រាមមានប្រជាជនចន្លោះពី87ទៅ8000ក៏ប៉ុន្តែឥឡូវដោយសារ តែការវិប្រហាប្រយុទ្ធគ្នាយ៉ាងខ្លាំងធ្វើឲ្យប្រជាជនថយចុះមកនៅត្រង់តែ10,000នាក់តែប៉ុណ្ណោះគណៈហេដ្ឋារចនាគណៈហេដ្ឋារចនាសម្ព័ន្ធត្រូវបានបំផ្លាញស្ទើរតែទាំងអស់វាជាការប៉ិនណា ទីហ៊ីនទីនពីនបានបង្កវិនេយកម្មយ៉ាងធ្ងន់ធ្ងរនៅក្នុងទីក្រុងបាខម៉ូតទីក្រុងដុនបាសនិងទីក្រុងផ្សេងៗទៀតនៅក្នុងប្រទេសអ៊ុយក្រែនការដណ្ដើមកាន់កាប់ទីក្រុងបាខម៉ូតនឹងធ្វើឲ្យខូចខាតដល់ខ្សែសង្វាក់ផ្គត់ផ្គង់របស់អ៊ុយក្រែនហើយវានឹងបើកផ្លូវសម្រាប់กองកម្លាំងទីហ៊ីនរុស្ស៊ីធ្វើដំណើរឈ្លុះទៅកាន់ ទីក្រុងក្រាមាតូសនិងទីក្រុងស្លូវិនដែលជាតំបន់គ្រប់គ្រងដរឹងមមរបស់กองការពីកងទ័ពការពីទឹកដីអ៊ុយក្រែននៅក្នុងសម្បនដែលលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីវិញកាលពីប្រមាណខែមុនបានបញ្ជាឲ្យក្រមតិហានផ្នែកយន្តត្រីឲ្យទៅប្រគុំលើកទឹកចិត្តកងកម្លាំងតិហានរុស្ស៊ីដែលកំពុងតែធ្វើសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនខណៈគាត់ទំនឹងខ្លាចឬមិនហ៊ានទៅសួរសតុកដោយផ្ទាល់នោះទេដើម្បីលើកទឹកចិត្តកងទ័ពនៅក្នុងសម្ព័ន្ធរពុំប្រយុទ្ធនៃ សំក្រាមរបស់គាត់នោះបាទប្រិមេជទីករូបប្រាប់អានបាទនេះតែកតែងទៅនឹងភាពកក់គ្នារវាងប្រធានាធិបតី Vladimir Putin និងប្រធានាធិបតី Volodymyr Zelensky ដែលក្នុងនោះគឺយើងដឹងហើយថាលោក Zelensky តែងតែបង្ហាញវត្តមាននៅកន្លែងណាដែលមានការប្រជុំគ្នាខ្លាំងរវាងកងទ័ពរុស្ស៊ីនិងកងទ័ពការពារទឹកដីអ៊ុយក្រែនហើយលោកតែងតែទៅចញឹកញាប់ដើម្បីជាការលើកទឹកចិត្តទៅដល់កងទ័ពដែរបដិបដាច់តស៊ូលះបង់ សាច់ស្រស់ឈាមស្រស់ដើម្បីការពារទឹកដីមិនដូចប្រធានាធិបតី Vladimir Putin ទេនៅតែក្នុងបន្ទប់ប្រធានាធិបតីហើយបញ្ជាចែងតែពីក្នុងមកទេយើងមិនដែរឃើញលោក Putin ទៅសួរសក្ដិដល់កងទ័ពម្ដងណាឡើយចឹងហើយបានជាមានការលើកឡើងថាមេដឹកនាំរុស្ស៊ីលោក Putin គឺជាមនុស្សគំសារីអែប្រធានាធិបតីអ៊ុក្រែនលោក Zelensky គឺជាវីរៈបារះក្លាហានរបស់អ៊ុក្រែនក៏ដូចជាប្រជាជនស្ទើរតែពេញមួយពិភពលោកទៅហើយបាទបាទហើយចំពោះអត្ថបទ រមិលនេះសូមជម្រាបតបទៅបងប្អូននៅវីដេអូក្រៅៗទៀតសូមអរគុណសូមគ្របលា